របៀបដោះរើដូរមញ៉េ Android NX 200 T ទីមួយរើពីនោះមកសិនពោះប្រហើបឡើងមកហើយកលឹះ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 អស់នេះនេះអស់ហ្នឹងពោះវាឡើងប្រហើបឡើងមកឡើងមកហើយបន្ទាប់មកមកទុំនេះនេះក្នុងខ្មែរនេះមុនបើកចំហៀងហ្នឹងពោះចេញចំហៀងហៀងយកទៅអានេះមួយដែរចំហៀងមួយដែរហើយអឺខាងនេះនេះមុននេះនេះវាកម្របឡើងនេះមួយបើកម្របនេះមួយមុនមកវិញឡើងនេះមួយនេះឡើងនេះហ្នឹងមួយហ្នឹងហើយក៏បន្ទាប់មកដោះអានេះសុំកន្លែងនេះហ្នឹងមករើអាពណ៌ទឹកប្រាក់នេះតាមក្រោយតបពីរើអាទឹកប្រាក់ហ្នឹងលើកមកតាមក្រោយនេះអានេះមុននេះបាទនេះដែរនេះហើយចាំលើកអាទឹកប្រាក់ហ្នឹងមកដល់និយាយចៅនិយាយនៅក្រុមនេះបុកទៅនេះគៀននេះគៀននេះ នេះកំហុស ហ្នឹងបានរើយកមកនិយាយឡើងមករួចនឹងនិយាយឡើងមករួចអានេះយើងទាញបានហើយនិយាយនេះទៅនេះមកទៅកម្រងទៅទៅលេខហ្នឹងលើកឡើងមកជាងមកក្រោយមកដោះប្រឡងពីរគ្រាប់បញ្ជីនិយាយនឹងមកបានសិនតិចមិននេះទីមកបានទេអានេះក៏ទីមកបានអត់ជាប់មួយអីទេទីនេះមកបានទីនេះមកបាន។